ទស្សនិកជនជាទីមេត្រីនៅថ្ងៃពុទ្ធសប្តាហ៍នេះរដ្ឋាភិបាលនូវេស៊ីឡង់បានសន្យាថានឹងຈັດវិធានការក្តៅចំពោះក្រុមអ្នកបោះចំរុំកំសាន្តនៅតាមប្រៃភ្នំដែលបន្តបងពីវិបាកដើម្បីស្ដារវិស័យទេសចរណ៍ឡើងវិញក្រោយជំន្នះរដ្ឋបាលសកល COVID-19 រដ្ឋាភិបាលឡូវែលសិឡង់នៅថ្ងៃពុទ្ធបានសន្យាថានឹងຈັດវិធានការប្រឆាំងនឹងក្រុមអ្នកដំឡូកកំសាត់បែបចងព្រេងនៅចំណុចស្រោះធម្មជាតិដែលជាផ្នែកមួយនៃផែនការស្ដារវិស័យទេសចរ ក្រោយជំងឺឆ្លងរាតត្បាតសកលកូវីដ -19 នេះបើយងតាមការចេញផ្សាយដោយសារពព័ត៌មាន CNA នៅថ្ងៃពុធទី18ខែវិច្ឆិកាឆ្នាំ2020ប្រជាប្រដ្ឋណូវែលសិឡង់បានត្អូញត្អែជាយូរមកហើយអំពីក្រមអ្នកបោះចម្រុំសេរីដែលធ្វើដំណើរកំសាន្តតាមរយៈឡានបោះចម្រុំឬ Campervan ដែលមិនមានបង្គុនអនាម័យត្រឹមត្រូវហើយបានបន្តុបបង្កនៅតាមដងផ្លូវរដ្ឋមន្ត្រីក្រសួងទេសចរលោក Stuart Nas បានគូបញ្ជាក់ព្រាប់អ្នកសារពព័ត៌មាន ការបន្តបងតាមផ្លូវគុកនិងផ្លូវទឹកព្រមទាំងការចោតកសម្ណលមិនត្រឹមត្រូវនេះមិនស័ន្តនឹងរូបភាពដ៏ស្អាត100%របស់ប្រទេសណូវែលសេឡង់នោះទេហើយភាញទេសចរអន្តរជាតិអាចរំពឹងថានឹងមានការប្រែប្រួលខណៈប្រមដឹកនៃប្រទេសបើកដំណើរការឡើងវិញដូច្នេះយើងទាំងអោកគ្នាដែលឈោជឿក្នុងនាមជាប្រទេសដ៏ស្អាតមួយ មិនគួរបន្ទោបបង់ទៅតាមផ្លូវគុកនិងផ្លូវទឹកដែលជាទង្វើមិនស័កសមនេះទេលោក Stuart Nas ក្រងនិងហាមឃាត់អ្នកធ្វើដំណើរកម្សាន្តទាំងអស់មិនឲ្យចូលឡានបោះជំរំដែលជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងស្ដារឧស្សាហកម្មទេសចរឡើងវិញលើពីការរីករីតដាននៃជំងឺកូវីដ -19 មានភាពធូរស្បើយដោយបានគបបញ្ជាបញ្តាមថា បញ្ហាចតារបស់ខ្ញុំគឺនៅពេតដែលព្រំដែនពិភពលោកបើកចំហឡើងវិញប្រទេសណូវែលសេឡង់ត្រូវបានពិចារណាដោយក្រុមអ្នកទេសចរដែលមានការវិនិច្ឆ័យល្អបំផុតនៅពិភពលោកថាជាប្រទេសមួយក្នុងចំណោមប្រទេសកម្ពុជាទាំង៣នៅលើពិភពលោកដែលត្រូវមកទស្សនាគួរបញ្ជាក់ថាមុនពេលមានជំងឺឆ្លងរាតត្បាតសកលកូវីដ -19 ទេសចរគឺជាផ្នែកដ៏ធំបំផុតនៃការរកប្រាក់ចំណូលរបស់ប្រទេសណូវែលសេឡង់ដែលមានភ្ញៀវទេសចរអន្តរជាតិប្រ ក្នុងឆ្នាំប្រហែល4លានលៀនបានចាក់ថវិកាប្រមាណ11ក្បៀស2000លៀនដុល្លារអាមេរិកចូលក្នុងសេដ្ឋកិច្ចប្រទេសនេះ។